កំពុងមានការរំខាននិងមិនពេញចិត្តទៅលើស្នាមសាក់ដែលមាននៅលើដងខ្លួនលោកអ្នកមែនទេជប់បារម្ភទៀតទៅមជ្ឈមណ្ឌលកែសម្ផស្ស Bellevue អាចជួយលោកអ្នកបានឈរលើបទពិសោធន៍ជាង15ឆ្នាំក្នុងវិស័យកែសម្ផស្សមជ្ឈមណ្ឌលកែសម្ផស្ស Bellevue បាននាំចូលនៅម៉ាស៊ីនលុបស្នាមសាក់យ៉ាងមានប្រសិទ្ធភាពដែលជាបច្ចេកវិទ្យាចុងក្រោយក្នុងការប្រើសេវាកម្មលុបស្នាមសាក់ជូនអតិថិជនទាំងអស់នោះគឺ Pico Laser។ តើអ្វីទៅជា Pico Laser? Pico Laser គឺជាម៉ាស៊ីន laser ដែលប្រើកម្លាំងរហូតទៅដល់500វ៉ាត់ដែលមានសមត្ថភាពអាចធ្វើការលុបស្នាមសាក់បាននៅលើរូបរាងកាយរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពនេះគឺជាម៉ាស៊ីន Pico Laser ដែលធ្វើការនាំចូលដោយមជ្ឈមណ្ឌលកែសម្ផស្ស Bellevue ហើយ Pico Laser នេះគឺទទួលបានការទទួលស្គាល់ស្តង់ដារដោយ CE និង ISO ហើយទទួលបានការអនុញ្ញាតឲ្យប្រើប្រាស់ដោយ FDA របស់សហរដ្ឋអាមេរិកថែមទៀតដោយអស់លោកអ្នកបានឃើញនេះគឺជា Pico Laser ឬក៏ Pico Second Laser ដែល customize ដោយមជ្ឈមណ្ឌលកែសម្ផស្ស Bellevue នេះគឺជា handpiece សម្រាប់ប្រើក្នុងការលុបស្នាមសាក់ប្រកបដោយគុណភាពនិងមិនមានការឈឺចាប់អ្វីដែលពិសេសទៀតនោះគឺមិនបង្កឲ្យមានស្លាកស្នាមនៅក្រោយការប្រើប្រាស់សេវានេះដូច្នេះសម្រាប់អស់លោកអ្នកដែលកំពុងមានការរំខាននិងមិនពេញចិត្តទៅលើស្នាមសាក់ដែលមាននៅលើរូបរាងកាយរបស់លោកអ្នកសូមធ្វើការទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលកែសម្ផស្ស Bellevue ឥឡូវនេះសម្រាប់ព័ត៌មានបន្ថែមសូមអតិថិជនទាំងអស់ធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទនិង Facebook Page របស់មជ្ឈមណ្ឌលកែសម្ផស្ស Bellevue សូមអរគុណ។